ចៅហ្វាយធំឃើញដោយចៃដន្យស្ត្រីម្នាក់ដែលកំពុងត្រូវបានសន្តិសុខស្លាកសញ្ញាដែលធ្លាក់ពីខ្លួនជាវត្ថុអនុស្សាវរីយ៍ខួប10ឆ្នាំរបស់គាត់និងប្រពន្ធគាត់ក៏ស្រែកឲ្យសន្តិសុខឈប់ហើយសួរនាងថាឯងដឹងរឿងនេះដោយរបៀបណានាងមិននិយាយអ្វីទេតែលើកដៃញាប់ញ័រហើយជឹកថ្ងាសគាត់ស្រាលចៅហ្វាយធំមានអារម្មណ៍ដូចត្រូវរន្ទះបាញ់ព្រោះមានតែប្រពន្ធគាត់ទេដែលធ្វើបែបនេះដើម្បីឲ្យគាត់ភ្លេចទុកគាត់សង្ស័យថាស្ត្រីដែលមកខូចនេះប្រហែលជាប្រពន្ធពិតរបស់គាត់ឯងជាអ្នកណាឃើញថាគាត់មិនភ្លេចទង្វើនេះនាងញឹមដោយពេញចិត្តរួចក៏ដួលសន្លប់បាត់ទៅដើម្បីដឹងថាមានរឿងអ្វីកើតឡើងចៅហ្វាយធំក៏នាំនាងទៅមន្ទីរពេទ្យគ្រូពេទ្យប្រាប់គាត់ដោយមុខមឹងខ្សែសំឡេងនាងមិនខូចដោយធម្មជាតិតែត្រូវគេប្រើថ្នាំគីមីបំផ្លាញទើបនាងមិនអាចនិយាយបានហើយក៏ចកដៃនាងធ្លាប់ត្រូវគេដុតចេញដោយគ្មានថ្នាំស្ពឹកដោយប្រើកន្ទុយក្តាមព្រោះជាសេះស្បើយមិនល្អធ្វើឲ្យឆ្អឹងម្រាមដៃខូចត្រង់ទ្រាយចៅហ្វាយធំលហើយខឹងខ្លាំងតើមានបាបកម្មអ្វីទើបធ្វើរឿងខូខើបែបនេះថ្ងៃនេះជាថ្ងៃបោះចោលការបីដើមមួយដើមបោះចោលជំងឺមួយដើមបោះចោលគ្រោះមហន្តមួយដើមបោះចោលទុកក្រោយមកគាត់នាំនាងទៅវិឡាតែព្រោះមុខនាងពេញទៅដោយស្នាមគួរឲ្យខ្លាចកូនស្រីឃើញហើយភ័យខ្លាចស្រែកថាមានខ្មោចហើយរត់ចេញនាងឃើញហើយក្រៀមក្រំយកដៃបិទមុខស្បត់ថានឹងព្យាបាលមុខឲ្យបានឆាប់ដើម្បីឲ្យកូនហៅនាងថាម៉ាក់ដោយមោទនភាពស្រាប់តែស្ត្រីខ្លាញ់ខ្លាយលេចមុខបញ្ជាអង្គរៈឲ្យបោះនាងចេញបើកូនភ័យខ្លាចដល់ណាអ្នករាល់គ្នាទទួលខុសត្រូវមិនពេលអង្គរៈហ៊ាននឹងធ្វើសកម្មភាពចៅហ្វាយធំមកដល់ទាន់ពេលហើយបញ្ឈប់ពួកគេអ្នកណាហ៊ាននិយាយទៀតចេញពីទីនេះភ្លាមអូគាត់ទើបតែទៅពិនិត្យមើលចិញ្ចៀនដែលស្រីនោះពាក់ឃើញថាអក្សរខាងក្នុងទោះបីគេព្យាយាមលុបក៏ដោយនៅតែអាចមើលឃើញស្រពេចស្រពិលថាជាអក្សរកាត់ឈ្មោះប្រពន្ធគាត់នេះជាចិញ្ចៀនអាពាហ៍ពិពាហ៍ដែលគាត់ផ្ទាល់បានបញ្ជាធ្វើសម្រាប់អ្នកទាំងពីរសញ្ញាទាំងអស់បង្ហាញស្រីនោះជាប្រពន្ធពិតប្រាកដរបស់ចំណែកអ្នកដែលដេកក្បែរគាត់អស់10ឆ្នាំនេះគឺជាមនុស្សខ្លាំងខ្លាយសុទ្ធសាធពេលនោះម្ដាយចាស់កាន់ពេញតែដើមមកសំឡេងហើយពេលគាត់ដាក់ពេញតែចុះស្រីនោះស្ទើរតែលើកដៃទៅការពារដោយស្វ័យប្រវត្តិទង្វើនេះធ្វើឲ្យម្ដាយចាស់ភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះពីមុនកូនប្រសាស្រីធ្លាប់ហុចតែឲ្យគាត់ខ្លាចទឹកតែក្តៅហៀមកដុតគាត់ដូច្នេះតែងតែលើកដៃការពារមាត់ពេញបែបនេះគិតដល់មនុស្សខ្លាំងឬក៏10ឆ្នាំមកនេះមិនដែលធ្វើទង្វើនេះទេគាត់កាន់តែគិតកាន់តែភ័យពេលដឹងពីប្រធានក្រុមហ៊ុនថាស្រីនោះជាកូនប្រសាស្រីពិតប្រាកដរបស់គាត់ម្ដាយចាស់ជាចិត្តណាស់ស្រែកដាក់កូនប្រុសថា10ឆ្នាំនេះអញលើករបស់ខ្លាំងខ្លាយមកដាក់លើបាតដៃតែទុកប្រពន្ធពិតរបស់អញឲ្យរងទុកក្នុងរោគគេដកក្រចកចាក់ថ្នាំពុលឥឡូវអញធ្វើមុខបែបនេះដាក់អ្នកណាម្ដាយចាស់ចង់សងគុណដល់ស្រីនោះមិនត្រឹមតែទិញគ្រឿងអលង្ការថ្លៃគ្រប់ប្រភេទទេថែមទាំងយកសោទូសម្ដាក់ក្នុងដៃស្រីនោះប្រកាសថាដរាបណាគាត់នៅរស់ស្រីនោះជាកូនប្រសាស្រីតែមួយគត់របស់គ្រួសារជាម្ខាងទៀតប្រធានក្រុមហ៊ុនដែលប្រញាប់ស្វែងរកភស្តុតាងក៏មានដំណឹងគាត់ដឹងថាមនុស្សខ្លាំងខ្លាយអស់10ឆ្នាំនេះបានតាក់ទងជាមួយគ្រូពេទ្យវះកាត់កែសម្ផស្តម្នាក់ក្រោយពីគ្រួសារជាចេះកាលពី10ឆ្នាំមុនគ្រូពេទ្យនេះព្យាបាលមនុស្សខ្លាំងខ្លាយរៀងរាល់ខែគាត់នៅណាឃ្លាំងក្នុងពេលតែមួយឡានរបស់ជំនួយការផ្ទាល់របស់ភរិយាក៏ចូលទៅក្នុងតំបន់ដដែលមុនពេលគ្រូពេទ្យត្រូវជំនួយការរបស់មនុស្សខ្លាំងខ្លាយសម្លាប់ប្រធានក្រុមហ៊ុននាំមនុស្សទៅដល់ទាន់ពេលអាណិតណាស់នៅតែមិនអាចរារាំងគ្រូពេទ្យពីការវាយប្រហាររបស់ជំនួយការតែល្អដែលភស្តុតាងដែលគាត់ត្រូវការគាត់បានយកមកទាំងពេលគាត់ត្រឡប់ទៅវីឡាវិញមនុស្សខ្លាំងខ្លាយកំពុងតែហៅទូរស័ព្ទទៅជំនួយការដោយភ័យឃើញប្រធានដើរចូលមកភ្លាមធ្វើពុតជាប្រពន្ធល្អតែប្រធានមិនបានស្ដីបន្ទោសភ្លាមទេថែមទាំងប្រាប់គាត់ឲ្យស្លៀកពាក់ស្អាតទៅចូលរួមពិធីជប់លៀងឲ្យគ្រប់គ្នាដឹងថាម្ចាស់ស្រីគ្រួសារសិភ្លឺខ្លះប៉ុណ្ណាតែងាកទៅជែកជាមួយម្ដាយភ្លាមគិតគូរពីរបៀបបង្ហាញមនុស្សខ្លាំងខ្លាយអាចនៅក្នុងគ្រួសារសិបាន10ឆ្នាំដោយមិនត្រូវគេចាប់បាននៅពីក្រោយប្រកបមានអំណាចខ្លាំងក្លាគាំទ្រគាត់អ្វីដែលពួកគេត្រូវធ្វើមិនមែនត្រឹមតែបង្ហាញមនុស្សខ្លាំងខ្លាយតែត្រូវកាត់ផ្ដាច់ដៃងឹតដែលលាក់ខ្លួននោះឲ្យដាច់ស្រឡះហើយពិធីជប់លៀងថ្ងៃស្អែកគឺជាឱកាសល្អបំផុតមកដល់ឆាប់នេះថ្ងៃជប់លៀងមនុស្សខ្លាំងខ្លាយដឹងថាប្រធាននឹងឲ្យការភ្ញាក់ផ្អើលដល់គាត់ភ្លាមក៏មានសង្ឃឹមយ៉ាងខ្លាំងតែមិនដឹងថានេះជាការចាប់ផ្ដើមនៃការដួលរំរបស់គាត់ថ្ងៃនេះអំណោយនេះមិនថ្លៃទេតែពិសេសព្រោះវាទាក់ទងនឹងការពិតមួយការពិតដែលត្រូវបានលាក់ទុក10ឆ្នាំឈ្មោះដែលត្រូវបានលាក់10ឆ្នាំយកវាមកឆេនយ៉ានតើអ្នកចង់មានន័យយ៉ាងម៉េចរឿងកំប្លែងនេះមិនគួរឲ្យសាច់អ្នកមិនស្គាល់កំបិតវះកាត់នេះទេអ្នកពាក់មុខនេះដេកក្បែរខ្ញុំអ្នកគិតថាវាមិនគួរឲ្យសាច់ទេមនុស្សខ្លាំងខ្លាយភ័យរហូតនិយាយមិនគ្រាន់តែនិយាយដែរថាខ្លួនជាប្រពន្ធប្រធានតែរបស់ខ្លាំងខ្លាយមិនអាចខ្លាយជារបស់ប្រធានគ្រាន់តែប៉ះពាល់គាត់ស្រាលរបាំងមុខស្ដាងមួយលេចឡើងនៅចំពោះមុខមនុស្សទាំងអស់រហូតដល់ពេលនេះមនុស្សខ្លាំងខ្លាយទើបតែដួលសន្លប់យំគ្រប់មុខទទួលយកជោគវាសនាដែលត្រូវគេបង្ហាញតែមិននឹកស្មានថានៅពេលកូនប្រុសទី2គ្រួសារស៊ីវដាចូលសារជប់លៀងយ៉ាងលឿនមិនខ្វល់ពីអ្នកទៅដល់ក៏លើកមនុស្សខ្លាំងខ្លាយដែលកំពុងលុតជង្គង់សុំទោសឡើងប្រកាសយ៉ាងម៉ឺងម៉ាត់នៅចំពោះមុខមនុស្សទាំងថាគាត់ជាប្រពន្ធរបស់បងហើយមនុស្សទាំងអស់ស្គាល់មុខប្រពន្ធរបស់សៀវថែមទាំងឲ្យគេយកឯកសារអាពាហ៍ពិពាហ៍10ឆ្នាំមុនច្បាប់ចម្លងអះអាងថារូបថតក្នុងឯកសារខុសពីមនុស្សខ្លាំងខ្លាយទាំងស្រុងតាមផ្លូវច្បាប់គាត់ជាប្រពន្ធរបស់ប្រធានឥឡូវមានទាំងសាក្សីនិងភស្តុតាងបងធំគិតយ៉ាងម៉េចដោះស្រាយ10ឆ្នាំជាប្តីប្រពន្ធថ្ងៃនេះឯងធ្វើអញ្ចឹងដាក់ខ្ញុំខ្ញុំមិនចង់រស់ទេបងប្អូនគ្រួសារសៀវប្រឈមមុខគ្នាណាដឹងថាពិតឬក្លែងប្អូនសៀវទី2មកដោយមានការត្រៀមខ្លួនគាត់ឯងខ្វល់ពីរឿងប្រពន្ធបងជាងអ្នកណាខ្ញុំមិនចង់ឲ្យបងធំត្រូវគេបោកទេបោករបាំងមុខនេះមានអ្នករៀបចំយ៉ាងល្អិតល្អន់10ឆ្នាំនៅគ្រួសារសៀវមិនមែនដោយសារមុខនេះទេបងធំជឿថាប្រពន្ធខ្លាំងខ្លាយចុះយកប្រពន្ធពិតមកបង្ហាញនឹងហើយមនុស្សពិតណែណាឯងយកមកបានទេមើលទៅគ្មានទេចាំបងធំរកឃើញមនុស្សសិនរឿងអាស្រូវយប់នេះខ្ញុំថាឈប់ត្រឹមនឹងវាបោកខ្ញុំ10ឆ្នាំយប់នេះគ្មានអ្នកណាចេញទៅណាទេបើសំណុំរឿងឃុំខ្លួនខុសច្បាប់នឹងខ្លាញ់អត្តសញ្ញាណដាក់ជូនភ្លាមខ្ញុំចង់ឲ្យវានៅទីនេះយប់នេះដើម្បីសួរចម្លើយថៅកែអ្នកតាមដានស៊ីនាងត្រូវគេខាត់មានអ្នកមកទទួលគេយកទៅឡានមួយទៀតហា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 បងធំមើលទៅរឿងយប់នេះចប់ត្រឹមនឹងឈប់នៅទីនេះមិនបាច់ជូនទេហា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 ខាងប៉ូលីសថាម៉េចទទួលពាក្យបណ្ដឹងកំពុងពិនិត្យភស្តុតាងដំបូងប៉ុន្តែគេថាធ្វើលឿនពេកល្មមហើយតាមមិនទាន់ទេរៀបចំរឿងថ្ងៃស្អែកសិនដានដាច់ហើយប៉ុន្តែមានគិលានុបដ្ឋាកម្នាក់កាន់ផ្លាកចាស់របស់ធ្លាប់នាំស្ត្រីម្នាក់ទៅមន្ទីរពេទ្យថ្ងៃស្អែកម៉ោង9ព្រឹកជួបគ្នានៅក្រុមហ៊ុនមានរឿងខ្លះត្រូវស្រាយគាត់ដឹងអស់ហើយឬឈប់និយាយឥឡូវដឹងខ្លាចហើយមិនទៅសន្តាគារទេបដូរទៅផ្ទះចាស់ខាងលិចវិញបងឲ្យកុំខឹងខ្លាំងម្លេះយើងជាគ្រួសារតែអង្គុយចុះនិយាយគ្នាល្អអ្នកណាទៅជាគ្រួសារនេះអាក្រក់ណាស់យើងត្រូវសងសឹកគ្នាសងសឹកអីបងឯងទៅរកស្រីម្នាក់នោះដែលមិនស្គាល់ដើមមកធ្វើបងថ្លៃបែបនេះមិនសមទេបើគេដឹងគេថាលោកជាវជាអ្នកមានឋានៈតែមិនយកចិត្តប្រពន្ធខ្លួនឯងទៅសុំជំនួយពីអ្នកក្រៅស្គាល់ដើមកំណត់អីល្អហើយចាំខ្ញុំសួរឯង3ឆ្នាំមុនឯងឲ្យលុយ2សែនយ៉នទៅថៅកែម្នាក់ឲ្យគាត់មើលថែឯងទុកឲ្យនៅរូបបន្តិចក៏បានរឿងនេះខ្ញុំភ្លេចហើយមិនយកទេបងឯងចេះតែនិយាយរឿងប្រឌិតកាន់តែអាក្រក់រឿងប្រឌិតចង់ឲ្យខ្ញុំដកបាយកាប់ទេលុយមកមើលទេលោកជាវនេះជាច្បាប់ថតចម្លងលំហូរលុយពីធនាគារមានរឿងអីលោកជាវមិនល្អតម្លៃភាគហ៊ុនក្រុមហ៊ុនធ្លាក់ចុះភាគហ៊ុនទាំងអស់ធ្លាក់ចុះឯកសារភាគហ៊ុនធ្លាក់ទាំងអស់ពួកអសមត្ថភាពនោះកំពុងធ្វើអីក្រុមហ៊ុនឧស្សាហកម្ម Snow 3ទើបតែផ្ញើសម្បត្តិជប់គ្រប់គងទំនិញទាំងអស់គ្មានហេតុផលអ្វីទេមានន័យថាមិនគ្រប់គ្រាន់ទេអ្នកណាហ៊ានឲ្យគេធ្វើបែបនេះស៊ើបមើលអ្នកណានៅពីក្រោយលួចលក់ភាគហ៊ុនជាវខៅឯងឈួតហើយឬលុយរាប់ពាន់លានរបស់ខ្ញុំឯងថាបំផ្លាញចោលបានពួកក្បាលឯងពេញទៅដោយទឹកឬខ្ញុំសប្បាយចិត្តឯងសប្បាយចិត្តអី នោះជាទ្រព្យសម្បត្តិរាប់ពាន់លានខ្ញុំខំប្រឹងកសាងមកឯងថាបំផ្លាញចោលបានខ្ញុំថាខ្ញុំសប្បាយចិត្តឯងគិតថាធ្វើបែបនេះអាចសម្លាប់ខ្ញុំប្រាប់ឯងជានាងខ្ញុំនៅមានសន្លឹកប៊ីឯងមិនដឹងថាខ្ញុំមានអីទេអ្វីដែលអាចឲ្យឯងលុតជង្គង់សុំខ្ញុំភាពស្ងៀមស្ងាត់អីគេមើលចុះមែនហើយ Jen Cheyenne ត្រឡប់មកវិញតែវាអីទៅថ្ងៃនេះខ្ញុំហ៊ានមកព្រោះខ្ញុំមានសន្លឹកប៊ីសម្ងាត់ប្រពន្ធក្លែងក្លាយរបស់ឯងមិននៅជាមួយប្រពន្ធពិតទេឯងទីមើលគេនៅណាឯងថាម្ដងទៀតខ្ញុំថាប្រពន្ធពិតរបស់ឯងឥឡូវនេះមានតែខ្ញុំទេដែលដឹងថាគាត់នៅណាចៅនឹងមន្ទីរពេទ្យផ្ញើដំណឹងមកអ្នកស្រីបាត់ខ្លួនហើយកាមេរ៉ាត្រូវគេវាបំបែកមិនដឹងថាបាត់ពេលណាទេហាហាប្រើកម្លាំងទៅបងស្រីតូចមានតែអំណាចនេះទេប្រពន្ធឯងកំពុងចាំឯងហើយទេគាត់មិនអាចចាំទៀតទេស្ងាត់ទីកាមេរ៉ាគ្រប់ផ្លូវប្រសពភ្លៀងរកឡានដឹកទំនិញគ្មានស្លាកទៅទីដល់ណាកំពុងតាមដានហើយនឹងផ្ដល់ព័ត៌មានក្នុងរយៈពេល10នាទីខ្ញុំមិនអាចចាំទេឲ្យឯង3នាទីកុំឲ្យធ្លាក់ចាក់សោឃ្លាំងរបស់ស៊ីវជាងសៀងរថយន្តគួរឲ្យសង្ស័យទាំងអស់ដែលចេញពីទីក្រុមកាមេរ៉ាតាមដានទាំងអស់ត្រូវបានភ្ជាប់កំពុងពិនិត្យរូបភាពរថយន្តថ្មីមានក្រុម3កំពុងស៊ើបអង្កេតឲ្យទី10ធំក្នុងរយៈពេល1នាទីខ្ញុំចាំបើគាត់បាត់សក់មួយសរសៃខ្ញុំនឹងយកគ្រួសារឯងទាំងមូលទៅចិញ្ចឹមឆ្កែឯងសាកមើលឯងរកគាត់មិនឃើញទេមិនដែលឃើញក្នុងជីវិតនេះទេចៅនឹងទើបតែមនុស្សយើងទូរស័ព្ទមកថាឡានដឹកទំនិញទៅទីដល់រោងចក្រចាស់បើកលឿនទៀតចៅនឹងភ្លៀងធំពេកហើយមើលឃើញតិចជាង10ម៉ែត្របើកលឿនទៀតនេះក្រឡាប់ខ្ញុំថាបើកលឿនទៀតក្រឡាប់ក៏ប្រសើរជាងតែយឺតបាត់អ្នកទាំងអស់គ្នាអង្គុយឲ្យរឹងចៅនឹងរកឃើញហើយរោងចក្រនោះជារបស់ស៊ីទិញតាំងពី3ឆ្នាំមុនមិនដែលប្រើក្នុងនោះមានគ្រឿងផ្ទុះយ៉ាងហោចណាស់20គីឡូក្រាមគាត់ចង់ស្លាប់ជាមួយគ្នាអ្នកជំនាញរុះរើគ្រាប់បែកកំពុងតាមតែភ្លៀងធំផ្លូវយ៉ាងហោចណាស់40នាទីទៀតទើបដល់40នាទីយូរពេកខ្ញុំចូលទៅមុនចៅនឹងគ្រោះថ្នាក់ពេកកន្លែងនោះមានទីតាំងស្មឹងផ្ទុះអាចបំផ្ទុះពេលណាក៏បានចាំអ្នកជំនាញរុះគ្រាប់មកដល់សិនអញត្រូវតែរស់ខ្ញុំមកដល់ហើយបងខាងមុខហើយនៅ200ម៉ែត្រទៀតបងមានគ្រាប់ផ្ទុះនៅក្នុងនោះខ្ញុំទើបឃើញខ្សែបន្ទុះពុកចូលទៅរកនៅក្នុងខ្ញុំថាពុកចូលទៅបងចាប់ឲ្យជាប់យកពេលមកដើរតាមខ្ញុំកុំដើរចាញ់បងស្ងាត់ពេកហើយសំបីសំលេងស្ងាត់បែបនេះមានន័យថាគេចាំខ្ញុំដើរ។